សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់ជាទីរាប់អានកុំភ្លេចចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងសូមអរគុណមកជួបព័ត៌មានថ្មីកំសត់ណាស់នៅពេលដែលមានបានឃើញផ្ទះរបស់អ៊ំស្រីដែលត្រូវបានមន្ទីរពេទ្យវិទ្យាចាប់បង្ខំឲ្យនារីម្នាក់វះកាត់និងចាប់ចាក់សោបង្ខាំងម្ដាយនារីរោគគ្រោះបងប្អូនប្រិមិត្តនិងមហាជនជាច្រើនបានទទួលជ្រាបរួចមកហើយថាអំពីព័ត៌មានអកក្រៅមួយទៀតទៅនឹងមន្ទីរពេទ្យវិទ្យាដែលបានចាប់បង្ខំនារីម្នាក់មកវះកាត់និងបង្ខាំងម្ដាយនារីរោគគ្រោះបង្កឲ្យមានការចោទរងពីអ្នកសារព័ត៌មានជាច្រើនបាននាំគ្នាចុះមកដិតរូបភាពនិងធ្វើអន្តរាគមន៍ផងដែរគូបញ្ជាក់ផងដែរថាទីពេទ្យវិទ្យាត្រូវបានប្រកាសបិទទ្វារជាបណ្ដោះអាសន្នហើយត្រូវជីមានកិច្ចអន្តរាគមន៍ពីរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកសាស្ត្រាចារ្យមុំប៊ុនហេងកាលពីថ្ងៃទី14ខែមករាឆ្នាំ2018ក្នុងនោះក៏មានការគាំទ្រជួបជាចិនមួយចំនួនមកធ្វើការសាកសួរនិងស៊ើបអង្កេតផងដែរដោយឡែកបើក្រយើងក្រឡេកមកមើលផ្ទះសម្បែងរបស់ម្ដាយនិងនារីរងគ្រោះខាងលើនេះពិតជាគួរឲ្យអាណិតនិងអាសូរពន់ពេកតែម្ដងដោយផ្ទះមានជញ្ជាំងនិងដំបូលប្រក់ស័ង្កសីសង់នៅលើបឹងដែលមានទំហំផ្ទះតូចបែបនេះតើមានលុយពីណាយកទៅឲ្យមន្ទីរពេទ្យចាត់អប្រៃនេះទៅមួយវិញទៀតនោះមន្ទីរពេទ្យវិទ្យាមួយនេះមិនគួរណាប្រាស់ពាក្យសម្ដីដែលប្រមាថដល់អាយុជីវិតអ្នកជំងឺបែបនេះសោះតាមប្រភពព័ត៌មានមួយចំនួនបានឲ្យដឹងថាមន្ទីរពេទ្យវិទ្យាកាលពីមុនមកលោកមានឈ្មោះថាសៀមតាយតែត្រូវបានបិទម្ដងរួចមកហើយក្រោយមកក៏បានប្ដូរឈ្មោះទៅជាមន្ទីរពេទ្យវិទ្យាវិញរហូតមានរឿងអាស្រូវជាលើកទី2គួររំលឹកផងដែរថាជំនួយព័ត៌មានដ៏មានការជាផ្អើលខាងលើនេះបានកាត់ឡើងកាលពីថ្ងៃទី13ខែមករាឆ្នាំ2019នៅវេលាម៉ោងប្រមាណជា8យប់នៅមុខមន្ទីរពេទ្យវិទ្យាដែលមានទីតាំងស្ថិតនៅតាមផ្លូវលេខ315សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានស្ដាប់សូមបងប្អូនជួយចុច Subscribe Channel របស់ខ្ញុំបាទមួយផងសូមអរគុណសូមជម្រាបលា